បាទជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាអឺសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលចូលចិត្តលេងនៅតម្រុយឆ្នោតយួនថ្ងៃនេះផងដែរយើងវិលត្រឡប់មកជួបពុកម៉ែបងប្អូនគ្នាសាជាថ្មីនៅតម្រុយថ្ងៃថ្មីតែចាំបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចជួយចុចមេដៃឲ្យ admin ម្នាក់មួយម្នាក់មួយផងហើយអធិស្ឋានបងប្អូនគ្នាទាក់ទងនឹងតម្រុយថ្ងៃទី31 admin អត់បានចេញឲ្យទេអញ្ចឹង admin មកធ្វើការចេញឲ្យនៅថ្ងៃទី1ខែថ្មីតែម្ដងហើយខែថ្មីនេះសង្ឃឹមថាហេងហេងត្រូវត្រូវចំចំដល់គ្នាណាហ្នឹងហើយចំពុកម៉ែបងយើងមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនដល់គ្នាជួយចុចមេដៃឡើងលើឲ្យ admin ម្នាក់មួយម្នាក់មួយផងសម្រាប់ជាការលើកទឹកចិត្តទាក់ទងនឹងតម្រុយគឺយកមានការបង់លុយឬក៏បង់សេវាអីទេអញ្ចឹងខ្ញុំសូមជាការលើកទឹកចិត្តពុកម៉ែបងប្អូនដល់គ្នាគ្រាន់តែចុចមេដៃឡើងលើម្នាក់មួយម្នាក់មួយជាការស្រេចតោះហើយអញ្ចឹងយើងចូលទៅតម្រុយតែម្ដងបងប្អូនយើងហើយខ្ញុំបញ្ជាក់ណាបងប្អូនគ្នាតម្រុយមិនមែនជាលេខច្បាស់100%អីទេវាគ្រាន់តែជាលេខផ្សងសំណាងយើងលេងដោយទំនួលខុសត្រូវណាពុកម៉ែបងយើងហ្នឹងហើយហើយលេងថ្ងៃខ្លះទៅក៏ត្រូវថ្ងៃខ្លះទៅក៏ខុសចឹងទៅពុកម៉ែបងប្អូនគ្នាថ្ងៃខ្លះត្រូវច្រើនថ្ងៃខ្លះត្រូវតិចថ្ងៃខ្លះអត់ត្រូវហ្នឹងហើយតោះខ្ញុំអត់មានលក់ទេតម្រុយគេខ្ញុំធ្វើចែករំលែកពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការផ្សងសំណាងណាអឺយកបងប្អូនគ្នាតទៅនឹងតម្រុយយើងថ្ងៃនេះប៉ុណ្ណេះយើងអូសនៅខ្ទង់20សម្រាប់ម៉ោង4និងម៉ោង6ប៉ុស្តិ៍ A B C D ហ្នឹងហើយសម្រាប់ថ្ងៃថ្មីខែថ្មីណាបងប្អូនយើងហើយសម្រាប់ផ្លេចត្រីខ្ញុំមាន27យ៉ា27 29បងប្អូនយើងហើយសម្រាប់អឺលេខបន្តទៀតគឺខ្ញុំមាននៅតទៀតគឺខ្ញុំមាននៅ0 5 08ចំពោះម៉ែម្ដងគ្នាអាចកាលីបានលេខនេះយើងលេងតែ2ខ្ទង់ទេគឺខ្ទង់0ហើយនិងខ្ទង់20បើសិនម្ដងគ្នាលេងម៉ោង4អត់ត្រីតាម៉ោង6ណាហើយកុំភ្លេចណាម្ដងគ្នាជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់មួយផងហើយលេខចាក់រងត្រឡប់លើក្រោមហ្នឹងអាស្រ័យលើពុកម៉ែយើងណាយើងចាក់រងតិចតិចទៅពុកម៉ែតោះអញ្ចឹងយើងចាក់រងតិចតិចទៅបងប្អូនគ្នាហើយសម្រាប់3លេខគឺខ្ញុំមាននៅ207បងប្អូនម្ដងលេងអាខ្លាចចេញដូចមុនបងប្អូនគ្នាយក508បងប្អូនគ្នាយក207ក៏បានហ្នឹងហើយតែតើនឹងតម្រុយថ្ងៃមីថ្ងៃនេះលឿនទេបងប្អូនគ្នាចឹងឲ្យបញ្ជិតបងប្អូនម្ដងគ្នាត្រូវត្រូវចំចំហេងចូលហេងដល់គ្នាណាបងប្អូនគ្នាហ្នឹងហើយអរគុណសូមជម្រាបលាបាយបាយ។